អ្នកណាថាសរសៃខ្ចីមិនអាចធ្វើអីបានសរសៃខ្ចីណាមិនដឹងទេតែសរសៃខ្ចីមីកានេះវិញណាអត់ចេះនៅស្ងៀមទេលោកអើយគ្រាន់តែប្តីប្រាប់ថាឃ្លៀងអាសាច់ជ្រូកបីជាប់អំពងស្រួយស្រួយហ៎មីកាលក្ខណៈថាចង់ផៅចូលខ្លួនវឹកតែប៉ិតសរសៃខ្ចីយើងមិនមែនតែថ្នមខ្លួនអីណាស់ណាពេកទេធ្វើស្អីបានធ្វើទៅលោកអើយធ្វើទៅក្តីសុខផ្លូវអារម្មណ៍ផ្លូវចិត្តខ្លួនឯងទេយើងទរុនទ្រានឹងលើសដើមទេជឿខ្ញុំគេខ្ញុំអត់ដឹងទេណាតែសម្រាប់ខ្ញុំខ្លួនឯងផ្ទាល់ហ្មងគឺអត់ចេះនៅស្ងៀមទេមនុស្សធ្លាប់តែលពឹសធ្វើនេះធ្វើនោះទៅនេះទៅនោះមកឲ្យដេកមកកន្លែងមើលកូនអូ stress ឈួតហើយថ្ងៃនេះមកធ្វើសាច់ជ្រូកបីជាន់ដែលប្តីចូលចិត្តញ៉ាំខ្លាំងបំផុតហើយរូបមន្តខ្ញុំអត់មានអីទេបងប្អូនអើយចំណាយលុយតិចតិចញ៉ាំបានមកគ្រួសារមកឆ្ងាញ់តែម្ដងបងប្អូនអើយហើយលើកនេះធ្វើទឹកជ្រលក់ពីរឲ្យប្តីតែម្ដងមានទឹកប្រហុកមួយជាមួយនឹងទឹកត្រីកោះកុងមួយគិតគិតទៅអីសំខាន់ធ្វើម្ហូបចូលចិត្តមួយឆ្នាំមកបងប្អូនគឺលឿនខ្លាំងមែនតើតាំងតងនអូនមកមិនដែលបានចូលចក្រានបាយធ្វើម្ហូបធ្វើអីទេមិនចម្លែកទេដែលប្តីគាត់នឹកឃើញមុខម្ហូបយើងណាដោយសារយើងខានធ្វើយូរខ្លាំងមែនតើបងប្អូនអើយហើយប្តីខ្ញុំមកចូលចិត្តណាស់គ្រឿងក្រៀមគ្រាប់ក្រៀមគ្រាន់អូប៉កែហ្មងបាយប្រហែលចានក៏អស់ដែរតែយប់នេះឲ្យគាត់តែញ៉ាំអាហ្នឹងទៅកុំឲ្យញ៉ាំបាយខ្លាចឡើងគីឡូហើយបងប្អូនទាំងអស់គ្នាចង់បានសាច់ជ្រូកស្រួយអញ្ចឹងបាត់ពងក៏បានដែរធ្វើនេះមានម៉ាស៊ីនអីគេ microwave ដូចជាខ្ញុំចេះបងប្អូនចាដាក់ទៅ60វិនាទីពីរបីដងមកវាស្រួយស្រាប់ឆ្ងាញ់ហើយបងប្អូនបាត់ពងខ្លាញ់ពងអីច្រើនពេកឥឡូវឆ្លៀតពេលមកធ្វើទឹកជ្រលក់ទឹកជ្រលក់ខ្ញុំធ្វើពីរមុខបងប្អូនទឹកជ្រលក់មានរបៀបថាទឹកជ្រលក់ខ្មៅមួយនិងទឹកជ្រលក់ក្រហមមួយស្តៀងស្តៀងគ្នាក៏មួយដាក់ប្រហុកមួយអត់ដាក់ប្រហុកអត់ដាក់ទឹកប្រហុកអីចឹងណាបងអូនហើយមានជីបង្សុយទៀតដាក់ទៅបងប្អូនអើយឈ្ងុយឈ្ងប់ណាស់មានដូចជាម្ទេសខ្ទឹមក្រហមខ្ទឹមសខ្ទឹមអីក្រូចឆ្មាស្ករអំបិលប៊ីចេងដូចទឹកត្រីកោះកុងអញ្ចឹងតែគាត់ថាយើងថែមអីរសជាតិជាខ្លួនឯងអញ្ចឹងទៅបងប្អូនចេះធ្វើអីដាក់ហ្នឹងទៅអាសាច់ជ្រូកបីជាន់ហ្នឹងបងប្អូនអើយបើថាធ្វើទឹកជ្រលក់ត្រូវឆ្ងាញ់អូនិយាយថាជាតិនោះជាហើយបងប្អូនមើលពណ៌មិនសូវតំណមិនសូវចង់ញ៉ាំទេតែចង់ឲ្យថារសជាតិវិញអូហូចាមិនអាចយកអីមកផ្លាស់ប្ដូរបានមិនអញ្ចឹងទេប្តីខ្ញុំមិនកំងឲ្យកំងទៀតទេប្តីខ្ញុំចូលចិត្តណាស់ទឹកជ្រលក់ខ្មៅខ្មៅស្អុយស្អុយហ្នឹងនិយាយថាអូប្តីណាមិនដឹងប្រុសណាមិនដឹងទេប្តីខ្ញុំវិញញ៉ាំគ្រប់មុខគ្រប់សពឲ្យតែប្រពន្ធធ្វើឲ្យគឺញ៉ាំឆ្ងាញ់ទាំងអស់ទោះមិនឆ្ងាញ់ត្រូវទ្រាំញ៉ាំដែរឥឡូវទឹកជ្រលក់ហើយនៅចាំសាច់ជ្រូកសិនមិនដឹងសាច់ជ្រូកកាន់ណាហើយទេលោកអើយចាំសាច់ជ្រូកយូរពេកមកផឹកខឲ្យចេញយកសាច់ស្អាតសាច់សសាច់ភ្លឺសាច់ម៉ត់ដល់លងមួយសិនចាលក្ខណៈថាសរសៃខ្ចីមែនណាចង់សចង់ស្អាតចង់លឿនណាបងប្អូនហើយណាមិនដឹងទេមីកាវិញអូអត់ចាំទេថ្ងៃនេះសម្រុតជាតិពណ៌បៃតងបងប្អូនស្គាល់ខចែនបង LN ម្ចាស់ brand LN ខជីអីគេខ្ញុំនិយាយអង់គ្លេសអត់សូវច្បាស់បងប្អូនអូយអធិស្ឋានអូយចាថាឃើញគេផឹកថាល្បីសល្បីថាញ៉ាំទៅពីភ្លឺពីខាងក្នុងមកក៏បងប្អូនចាំកាមីកាក៏លឺតែឲ្យតាណាញ៉ាំទៅជំនួយស្បែកជំនួយសាច់ជំនួយអីហ្នឹងពីខាងក្នុងមកចូលចិត្តបដ ாய் ដែរបងប្អូនផលិតផល LN ដាក់មកទឹកត្រជាក់ទឹកអីដាក់មកញ៉ាំដូចទឹកក្រូចអញ្ចឹងឆ្ងាញ់ហើយសាច់ស្អាតអូឈ្ងុយម៉េះលើកដាច់សាច់ស្អាតណាជីខអចេនរបស់ប្រទេសជប៉ុនណាបងប្អូនទាំងអស់គ្នារបស់ម្ចាស់ brand LN អូយ៉ាលើកដាច់មួយកញ្ចប់សាច់ស្អាតសាច់សសាច់ភ្លឺសាច់ចេញមកពីខាងក្នុងតែម្ដងនេះ។